ការផលិតនិងកែច្នៃស្លឹកគ្រៃចេញជាប្រេងរឹតធម្មជាតិរបស់សហគមន៍មួយដើម្បីបង្កើនចំណូលជួយដល់កសិករនៅមូលដ្ឋានសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00សហគមន៍មួយដែលមានទីតាំងស្ថិតនៅស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបានកែច្នៃស្លឹកគ្រៃចេញជាប្រេងសម្រាប់រឹតបែបធម្មជាតិសម្រាប់ដាក់លក់ទៅកាន់ទីផ្សារក្នុងស្រុកបង្កើនប្រាក់ចំណូលជួយកសិករក្នុងមូលដ្ឋាននិងគ្រោងនាំចេញទៅក្រៅប្រទេសកញ្ញាលឹមលីណាបុគ្គលិកផ្នែកទីផ្សារនៃសហគមន៍សម្បូរមានជ័យបានប្រាប់សារព័ត៌មានថាសហគមន៍របស់កញ្ញាក្រៅពីការផ្គត់ផ្គង់បន្លែនិងផ្លែឈើសហគមន៍ក៏បានផលិតជាប្រេងស្លឹកគ្រៃដែលជាផលិតផលគោលមួយរបស់សហគមន៍ផងដែរកញ្ញាបន្តថាសម្រាប់ពេលបច្ចុប្បន្នសហគមន៍ក៏បានគ្រោងនាំចេញផលិតផលប្រេងស្លឹកគ្រៃនេះចេញទៅលក់នៅក្រៅប្រទេសដោយសហគមន៍កំពុងតែបានសិក្សាជាមួយក្រសួងពាណិជ្ជកម្មដើម្បីជួយសម្រួលក្នុងការនាំចេញផលិតផលរបស់សហគមន៍ទៅកាន់ឆាកអន្តរជាតិកញ្ញាលឹមលីណាបានប្រាប់ឲ្យដឹងទៀតថាមូលហេតុដែលសហគមន៍បានផលិតប្រេងស្លឹកគ្រៃនេះឡើងមកដោយសារតែដំបូងឡើយសហគមន៍មើលឃើញថាកសិករភាគច្រើនបាននាំគ្នាដាំដើមស្លឹកគ្រៃសម្រាប់លក់ប៉ុន្តែស្លឹករបស់វាវិញមិនទាន់អាចយកទៅប្រើប្រាស់ឬផលិតអ្វីផ្សេងបាននោះទេក្រៅតែពីទុកចោលម្លោះហើយទើបសហគមន៍បានសម្រេចកែច្នៃស្លឹកគ្រៃរបស់សហគមន៍របស់កសិករទាំងនេះសម្រាប់ធ្វើប្រេងរឹតបែបធម្មជាតិដោយឲ្យកសិករយកស្លឹកដែលនៅសល់ទាំងនេះទៅដាក់ហាលឲ្យស្ងួតដើម្បីយកថ្លឹងគីឡូលក់មកកាន់សហគមន៍ចម្រាញ់ធ្វើប្រេងស្លឹកគ្រៃសម្រាប់អត្ថប្រយោជន៍របស់ប្រេងស្លឹកគ្រៃនេះដែរកញ្ញាលឹមលីណាបានបញ្ជាក់ដែរថាវាមានអត្ថប្រយោជន៍យ៉ាងច្រើនសម្រាប់សុខភាពមនុស្សដូចជាព្យាបាលជំងឺផ្ដាសាយកាត់ក្លិនមិនល្អពីក្នុងរថយន្តនិងបន្ទប់ទឹកការពារសត្វល្អិតឬខំជាដើមម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក